សូមទទួលទស្សនានៅសាច់រឿងកំប្លែងខ្លីមួយរឿងដែលដឹកនាំដោយលោកតាវិកទ័រសូមទស្សនានៅក្នុងរឿងមួយដែលមានចំណងជើងថាចំណីក្នុងសាលារីករាយទស្សនាដូចតទៅគេថាសត្វស្ទាវហាលស្ទុយបុកសត្វស្ទាំងរមាសរមាំងបុករមករមីរមូលដួលទល់ផ្អកកុកគ្រងកុកក្រក់ខកចិត្តក្រៃសត្វក្រៀលសត្វក្រុមយំទាគ្រឿងក្រៅឆាក្តៅម្រះប្រៅត្រូវក្តាមប្រៃម៉ៃខ្វាន់តៃខ្វាប្រែថាទាខ្វៃសត្វខ្វែកដេកថ្ងៃសោកខ្វាក់ខ្វាក់តាខ្វាន់កាន់ខ្វៅកាប់ដើមខ្វាវលន់ខ្វាច់ដាច់ខ្វាវព្រឺក្បាលខ្ញាក់ខ្ញែរោលរុករៀនគ្មានសម្រាករបូតខោសោកក្បាកទាញ់ទាញ់ទាញ់ Tonight I am a teacher. All manager, all student, please don't forget to listen at department 11 12 L M N O P Q R S T U V W X Y Z សេវតម៉ងឡងស៊ីមីលីម៉ូតូ Oh my god គ្រូបង្រៀនគ្មានព្រំដែនកណ្ដាប់ដែនណែនបង្រៀនសិស្សគ្រប់ប្រភេទសិស្សតូចសិស្សធំសិស្សក្រមុំសិស្សកំឡោះសិស្សស្រស់សិស្សក្រៀមសិស្សណាឈ្ងៀមគូបង្រៀនដែរទាញ់ទាញ់ទាញ់នេះជា style តែឆ្ងល់ថ្មនេះម៉ោងនឹងឯសិស្សអត់នឹងវាតបល់យកទៅណាអត់ដឹងម៉ោងរៀនម៉ោងសូត្រអើយយ៉ាប់មែនកូនសិស្សអស់នេះចាំតាគ្រូប្រាប់ជំរាបសួរលោកគ្រូជំរាបលាអេទៅណាឈឺនោមអញរយនោមទេគ្រូអេហើយតាណានេះនោមអេមិនតុងទៅបែបទុកឬប្រុសដែរវាទៅចឹងទៅនេះកតាធំហ្មងថ្ងៃហ្នឹងជំរាបសួរលោកគ្រូជំរាបសួរអឺអរគុណកូនសិស្សអើមីអូនជំរាបសួរលោកគ្រូជំរាបសួរលោកគ្រូអឺអរគុណកូនកូនកូនអឺខ្ញុំអង្គុយណាអង្គុយមកខ្ញុំអង្គុយណាអាយ៉ាអូយសេះពូងនោះអឺលោកគ្រូបងបងបាទពីមកតាន់គេអូលោកគ្រូនោមហើយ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 ស្អីក៏បងមករៀនហ្នឹងអូយលោកកៃលោកនេះសោះតូចតូចទៅអង្គុយមកមិនមិនដឹងនេះហ៎មកយកមកអង្គុយមកមកមើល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 មិនចឹងជើមហ៎អង្គុយណាចាអញអង្គុយនេះអាម៉េចអញអត់មាននិយាយអីមួយម៉ាត់មកលុតជង្គង់ដាក់ឯងទៅចឹងទៅថ្ងៃហ្នឹងបងចន់ឈួតតាមើលមើលកូនសិស្សមកជុំមកនេះអត់នៅជុំអស់ហើយលោកគ្រូហេហើយចុះនេះមិនខុសគេគ្រូបានលោកគ្រូហើយមិនកាបូបធំម៉េះរៀនមិនដាក់សភៅមិនហ៎ថៃរបបធំរបបធំថៃគ្រូដាក់សភៅមិនកើតតើកាបូបមិនចុះកាបូបតូចតូចមានហ៎អើមិនយកមកលោកគ្រូឲ្យដាក់ដាក់កាបូបមករៀនដូចដាក់ដូចដាក់ទៅណានេះមិនកាបូបកូនប៉ុណ្ណឹងដាក់សភៅដាក់ក្តារមិនចុះគេដាក់បិចហើយសភៅដាក់ណាចុះហើយកុំឲ្យច្រើនម៉ោតម៉េះខុសគេខុសឯងសភៅដាក់នេះដែរហ្នឹងអូអរគុណគួយសោះសិនអូនេះគួយសោះសិនគួយសោះសិនគួយចុះអត់ទេអត់ទេវាខំមកក្បត់មិញហ្នឹងសើចឆ្អែតហើយណាពេញពោះអើអើអើជើមគួយសិនដាក់គ្រូសិនអីនេះអីណាក្បូបបាទអីណាក្បូបដាក់សភៅក្បូបអត់យល់អើចប់បាទគ្រូភ្លេចយកទៅផ្ទះនោះបាទបាទនេះដាក់សភៅចឹងហ៎យកអានេះមកអានឹងអាយកោមហ្នឹងបាទអាយកោមយកមកធ្វើអីទេឲ្យអ្នកក្រោយសេឲ្យអាមិនចឹងថ្ងៃហ្នឹងចុកដៃលោកគ្រូបាទគ្រូអូអញហើយអាកដាស្លឹកភៅម៉ែយកទៅទ្របលក់ឈូកអស់ហើយបាត់អូយគូយ៉ាប់ជាងគេមិនជើអូនេះក៏តាមណាណាអញហើយទួលម៉ែហ៎អត់មានហងអត់មានហើយអូនឯងដូចអត់លឺទេមីក្រូហ្នឹងនិយាយមកទៀតមើលលូអូនិយាយលឺមកអឺសុំសិនមើលនោះមើលលាបក្រែមលោកម្ចាស់ហើយលោកគ្រូសេះមើលដល់សូវគ្រប់ផ្លែអត់ល្បីហ៎ផ្លែអត់ល្បីមើលខោអីតែមើលចេះឥឡូវគួយឲ្យមានរបៀបរៀបរយតិចណាឲ្យបាច់ចាំគ្រូប្រាប់ទាំងវាឈឺក្បាលគ្រូអស់ហើយវាវិលវងដល់ចឹងមើលទាំងឯណាមុខឯណាក្រោយនេះឥឡូវដឹងថាសិស្សទាំងអស់នេះលោកគ្រូហៅបាទហ៎អើយលោកគ្រូណាគាត់នេះឈួតនេះអីតែយកទៅគេយកមកលេងអញយកមកធ្វើចោលលុបអឺស្អីគេម៉ែបងឯងឲ្យយកអាហ្នឹងមក ស្អីអាហ្នឹងបែបមី ចំណាស់ហ្នឹងធ្វើមិនធ្វើស្គាល់ អាហ្នឹងនំគ្រក់ ជូតក្តារខៀន អូ ងាប់ហើយ លោកម្ចាស់ហើយលោកមិនគូ នំគ្រក់អាស៊ីអីចឹង ហើយចោះមិនសិស្សអាហ្នឹងគូប្លែកប្លែកមែននេះឥឡូវកុំអាលយើងដឹងថ្ងៃហ្នឹងថ្ងៃអីហ៎ ថ្ងៃហ្នឹងថ្ងៃសៅរ៍ថ្ងៃហ្នឹងស្មានហ្នឹងអាពាក់មីលេងកំ pl ែង អាពាក់មីខ្ញុំអាពាក់មីលេងកំ pl ែងណា ថារឿងវាលេងវាលេងហើយតែយើងនិយាយពីយើងសិស្សសាលានេះ បាទ បាទហើយសុខសប្បាយទាំងអស់គ្នាទេហី សុខ លោកគ្រូ ឪពុកម្ដាយកូនក៏សុខសប្បាយដែរ តែខ្ញុំឮតំណែងមួយមិនល្អសោះក្នុងចំណោមសិស្សទាំងអស់គ្នានេះមានម្នាក់នាំគេខូច នោះអានោះអាអាយកនំគ្រក់ជូតក្រាខៀនវិញនោះ ម៉ែឪខលមកប្រាប់ខ្ញុំគាត់ធីលីហ្វូនមកខ្ញុំ នេះធីលីហ្វូន គាត់ថាលោកគ្រូហេតុអីពង្រៀនកូនខ្ញុំអត់អត់អត់ចូលសាលាត្រឹមត្រូវកូនខ្ញុំគិតតែកិច្ចសាលាខ្ញុំថាពាក់មីនឹងអត់មាននាំគេខូចមែនអត់មើលពាក់មី អឺដឹងទេ ខ្ញុំមើលក្បាលបែក សុំបីតែចង់ចាំក៏ឆែតដែរឡើយ ឃើញឃើញឃើញពីមុនថាអស់ធ្វើមាត់ដល់ដល់អញចាំដល់ភ្នែកទេមិនចឹង ចាំ គ្រូឯង និយាយពីអីនិយាយមកខ្ញុំអត់យល់សោះហ្មង ចង់និយាយថាពាក់មីឯងនាំគេកិច្ចអត់ចូលសាលា ខ្ញុំខ្ញុំខ្ញុំ និយាយទៅឆ្កុយណានោះគ្រូឯង ហ៎ ខ្ញុំ មិន អត់អីលើកលែង លោកគ្រូនេះយកនេះខ្ញុំចង់រៀនណាណា អឺបានបានហើយកាពិតទេគ្រូចង់ចំណេះសំណាលតិចណាកុំអាកុំអាល មានអ្នកចង់រៀនទៀត ដឹងហើយឥឡូវចេះ ខោយូខោ អឺកូនសិស្សទាំងអស់គ្នា បាទ ចាំមើលគ្រូណា Yes អឺ please look at blackboard បាទ please look at បាទ មើលមកក្តារខៀន ខ្ញុំចាប់ថា អូយនិយាយខ្មែរទៅលោក អូយមិនថាមើលមើលក្តារខៀន តែខ្ញុំមិននិយាយអង់គ្លេសទៅ កុំអាលគ្រូលេងសើចជាមួយកូនសិស្សទេណា គ្រូបញ្ញាប់បានរៀននេះលោកគ្រូមិនមែននៅផ្ទះគ្រូណា ឥឡូវគ្រូសុំសួរតិចសួរតែពីរចំណុចទេណាតែគ្រូចង់សួរអាកូនតូចមុនគេសិនណាកូនតូចនោះអឺក្រោកឡើងកូនសួរមិនទាន់បាច់សរសេរសួរកូន ឲ្យមកក្រោយនេះ មាត់កូនពេលដែលនៅផ្ទះកូនធ្វើអីខ្លះ លេងហ្គេម អើមកច្បាស់ឲ្យមក ធ្វើអីទៀត ទូផ្ទះនឹងគេ Facebook ហ៎ Facebook Facebook ទៀតលេងអីទៀតធ្វើអីទៀតកូន អើទិញស្រាអីប៉ា ងាប់អញហើយ ប៉ាជួយប៉ាជួយ ធ្វើអីទៀត ចា ធ្វើអីទៀត ទិញសាយខ្លែមអីប៉ា យោយប៉ាអោកទៀត កូនណាឆ្លាតម៉េះកូនណា កូនប៉ាប្រាក់មេ ឃើញឃើញ អញនៅស៊ីនដែរនៅស៊ីនដែរនេះ អញថាអញថាទៀតនេះប្រាក់មីនឹងថោកទៀតមែន ឃើញអត់ជឿไหมឃើញ នេះឲ្យនៅក្រោយ អើទៅវិញដេកណាជាមួយយើង អរគុណកូនអរគុណគួយចុះឆ្លាតកូនឆ្លាតណាស់អ ឆ្លាតណាស់លាលុតឲ្យគ្រួសារអញនោះ មានប្អូនមានក្មួយណាចង់សួរគ្រូសិនមុននឹងគ្រូនេះហ៎មានទេអើងើបឈរឡើងកូន អញញ អឺហើយចង់សួរសំណួរអីគ្រូសួរមក លោកគ្រូឥឡូវខ្ញុំឆ្ងល់កឥឡូវនៅណា ហ៎ កឥឡូវនៅណា អសកមើលក្នុងកតាមើលក្នុងសភៅនេះឯងហ្នឹងទៅ ខ្ញុំមិនខ្ញុំឃើញកនៅកមន់វិញ អាមិនទៅនៅមន់ហ៎ណា អត់យល់ អាមិនទៅនៅមន់វិញកទៅកមន់ បាទ ហើយកូនណាគេ កូនបាក្រូច ណាប្រាប់ អានេះមុខជើងចាស់ជើងឪវាទេ ប៉ា ប៉ាប្រាប់ទៀត បាទ អូ ឃើញឯខាងពុកគ្រូឆ្លាត អើអាយកកូនឯងមកអស់ហើយអញចប់ហើយអញយកកូន អរគុណគួយចុះឆ្លាតអើឥឡូវគ្រូសុំសួរសិន អា សួរគ្រូ អចំនួនទី1ណា សួរមកបាច់សេគ្រូ យ៉ាងបាច់សេអេគេឲ្យគេថាយើងវាអត់មានអីជាភ័ស្តុតាងណាឥឡូវចាំសួរតើសត្វអ្វីដែលមានប្រយោជន៍ជាងគេបំផុតក្នុងស្រុកយើង គ្រូសួរពីណាគេគ្រូឆ្អល់ពីហ្នឹងទៅ ទាំងអស់គ្នាតែណាស្ម័គ្រចិត្តលើកដៃចាំគ្រូនេះអើអើលើកទៀតអីឆ្លាតណាស់ ហើយលើកទៅក្រោយគេលើកចាក់ឲ្យលើកទៅក្រោយ អូនេះឡាសត្វដែលមានប្រយោជន៍ នេះឲ្យមកអូនឆ្លើយមុនណាខាងគេលើកដៃ អូចឹងកូនទៀតហ៎សត្វអីកូន សត្វ Angry Bird ចប់ហើយ ប៉ាណាណាបរៀនកូនណាបរៀន ប៉ាពាក់មីទៀតលើ ហេអាយដឹងទេ ប៉ាប៉ា ណា ប៉ា ប៉ាទៀត ប៉ាអាហ្នឹងប៉ាព្រាអើច្រឡំប៉ាអានឹងឪក្មួយឯងនឹងបរៀនឲ្យលេងកាលនោះរៀនទេមកសាលាគេរៀនសាលា ឪក្មួយឯង អាសាច់អាសាច់ផ្លែម ក្មួយ គូប៉ា លឺសូថាឪក្មួយឯង ក្មួយកូនកូន លឺសូថាឪក្មួយឯងអានឹងល្អណាអាពាក់មីល្អអត់ចេះមានស្រីមានយាយទេ អត់ចេះតែមុខកូន ទេបាត់ឆែកមាត់ហ្នឹងណែ អឺយ៉ាងយ៉ាងឆ្លាតកូនណាអត់តោះអូនេះឡាឆ្លើយសត្វអីដែលមានប្រយោជន៍ជាងគេ ខ្ញុំប្រាប់ថាសត្វដែលមានប្រយោជន៍ជាងគេសត្វផ្ទះបាំង ម៉ែ អីគេសត្វអី តាវិទ័រអ្នកប្រាប់មែន អត់ទេយាយវ៉ែអ្នកប្រាប់ ខ្ញុំមកដឹងនេះស្វាយរៀងនេះ សត្វអី សត្វឆ្កែ អាម៉េច អ្វីបានសត្វឆ្កែមានប្រយោជន៍ ឆ្កែមានប្រយោជន៍ច្រើនយ៉ាងទី1ឆ្កែចេះចាំផ្ទះ អឺហឺ ហើយខែកដឹកអីពេលទំនេរអីឆ្កែពាក់គ្នាឲ្យយើងមើលសប្បាយណា ឯងសង្ស័យលោបមើលឆ្កែមកបានប៉ោងភ្នែក យីដែលឃើញឆ្កែទាញព្រាត់អត់ អេអានេះតែ តោះចាក់ទឹកឲ្យបានដាច់ ក្នុងមេរៀន បាទ ក្នុងមេរៀន បាទ អស់នៅ គូអត់សួរណាអូននេះឯង សួរអស់នៅអស់នៅអស់នៅ អស់ហើយ ចុះអស់ក្រានសត្វអីមានប្រយោជន៍ងើប មករៀនមានតែឯងគុំតែ សត្វអីមានប្រយោជន៍ចា ហី ហ៎ហ៎អូឆ្កែគេឆ្លើយហើយហ៎អីគេពូវែកអត់ទេតែអញងាប់ចង់អស់ហើយដោយសារពូវែកហ្នឹងអឺ សត្វអី អត់ដឹងទេ និយាយតែឯងងាប់ដោយសារពូវែកណាឪឯងសាក់ពេញខ្លួនហ្នឹងមិនចិត្តកើត អោះជើម អត់ប្រយោជន៍អត់ប្រយោជន៍ តោះតោះក្រោកឡើង សត្វយន្តហោះ សត្វមានប្រយោជន៍តំហីគ្រូ មើលទៅគួយសិនមក អីចាអូននេះ កូនសិស្សសិតវ៉ែនតាខ្មៅចុះអូន សត្វឡាន សត្វឡាន បាទ ហេតុអីបានសត្វឡានមានប្រយោជន៍ឡានគេហៅសត្វ បាទ អីបងស្មើគេហៅសត្វ ឡានគឺជាសត្វទីតាំងតិចហើយរត់លឿន ឡានណាគេ ឡានបាក្រូច អើ អូយទី ដែរអរគុណគួយចុះ អរគុណលោកគ្រូ អនាងភីម អឺសត្វដែលមានប្រយោជន៍លោកគ្រូ គឺសត្វអ៊ូខុងតែយើងនោះ អានេះក៏មានប្រយោជន៍ដែរ អើមានប្រយោជន៍ សត្វអ៊ូខុង នេះសត្វអ៊ូខុងអត់ទៅចំទេសត្វស្វា ឈួតអីក៏មានប្រយោជន៍សារៈសំខាន់ខ្លាំង អ៊ូខុងប្តីវាប្រយោជន៍ច្រើនណាស់ឯង ត្រូវទេ វាចេះកាត់សក់ចេះលេខកំ pl ែង រកចម្លើយឃើញនៅ ហើយចេះធ្វើការយប់ទៀតណោះ អស់នៅ ហើយ រកចម្លើយឃើញនៅ សត្វដែលមានប្រយោជន៍គ្រូ បាទងើបឈរមកអត់មើលគេមើលឯងគ្រប់គ្នាទេ គេអង្គុយសោះ អូមើលនេះ អេអត់ទេ ស្លៀកសពុតខ្លីចៅហៅលេចដាក់គ្រូលើនោះ ហើយបងឯងផ្ទះជើងគេក្រហមអស់ហី អញ្ញា ណែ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 ប៊ូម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 ម៉ោងរៀនណាប៊ូម អញ្ញា ប៊ូម ដូចជ្រូកហើម ម៉ោងរៀនម៉ោងរៀនគួយចុះម៉ោងសត គ្រូសត្វដែលមានប្រយោជន៍ ណាស់ហើយ ជ្រូកព្រៃ ហ៎ ជ្រូកព្រៃ មិនជ្រូកព្រៃមានប្រយោជន៍អីខ្លះ ជ្រូកព្រៃគ្រូឯងដឹងអត់សាច់វាឆ្ងាញ់ណាស់ ដែលបានហូប ដែរ អើស៊ីទៅកំពុងអភិរក្ស មិនទៀត ហើយជ្រូកនឹងមានចាយកាច់ហ៎ មានអីទៀត វាមានចាយកាច់លក់បានថ្លៃណាស់ ទៅរកណាបាន ទីជ្រូកព្រៃផងចែកកាច់ផងប្តីសស្បាយយ៉ាងឆ្អឹងប្តី ចឹងគ្រូឯងដឹងអីដល់គ្រូឯងដឹងអីចែកកាច់តែមកគូគោមនុស្សម្ដោផង អូការពិតសិតតែសត្វគេហាមឃាត់ទេណាបើចឹងទាំងអស់នេះចម្លើយអត់ត្រូវទាំងអស់គួយចុះសិន ហើយមិនចឹងគ្រូ ឥឡូវចង់ដឹងចម្លើយពិតតែមុននឹងខ្ញុំប្រាប់ សូត្រសូត្រលោកគ្រូ ចម្លើយអត់ទេមានប៊ូមគេចង់សនំពោ បាទ គេថាគេរៀនកន្លងមកដើម្បីសបាយចុងសប្តាហ៍គេចង់ តែច្រៀង មកបត់អារឹងច្រៀងទៀត តែអត់ជឿបាទ ទៀត អាច្រៀងអញអត់លេង អានេះ បាទធ្វើឯងឯងធ្វើអត់ជើងមកអាទិត្យវិញអាប៊ូម អញច្រៀង អត់តឲ្យគ្នាបន្តិចទេ កង្កែបមានជើងវែងវែង ភ្លីភ្លីភ្លីចាប់ភ្លីភ្លីភ្លីចាប់ ជើងខ្លីខ្លីភ្លីក្បាលអើអីអីច្រៀង ឲ្យជ្រាបឲ្យជ្រាបប៉ុន្តែ អូយពុទ្ធហើយបើច្រៀងហត់ណាស់នេះ អានេះមានកន្លាំង អេគួរជូន មានមានកន្លាំងព្រឹសមក បាទនិយាយតយ អាបកាច់ បង មក គ្រូដល់មកចេញលេគ្រូតា ដល់ចេញលេគ្រូចេញលេគ្រូ អូជប់ជប់ជប់ ដល់មកចេញលេគ្រូតា ឆ្អាសិនមិនអត់ទាន់ដឹងចម្លើយទេណា ចាំប្រាប់ពេលក្រោយលោកគ្រូ បាទបាទអត់តត ចើយើងដល់មកចេញជួយយកឯងគ្នា យកកតាមក អឺដល់នេះចេញលេងសិនអញទៅអស់លីងហើយហើយអូយកូនសិស្សអត់នេះមិនចឹងអើទុកឲ្យគ្រូប្រមូលជាប់វិញ មានរសជាតិផ្អែមហឹរពីម្សិលលក់អាកោនៅភូមិបកានបានមកកាក់ទៅដាក់បកាយសពថ្ងៃញ៉ាំសិតតែបកងជាមួយបងគក់លក់កងកៃសពថ្ងៃរស់នៅកោះកុងបើកហាងបុកលហុងជាមួយពួកលហានបានដីមហាគាត់កាត់ដាក់ហ៊ុនជាមួយប្រពន្ធប្រហិនអ្នកមានហឺហាដោយសារការលក់ហ៊ីងទិញពីមីងភួយលក់ភួយរំជួយក្រែញ៉ែតាមចិត្តអ្នកលក់ណែមរកស្នេហ៍អ្នកលក់ណែមរកស្នេហ៍ ណែមើលណែមនិយាយពីណែមលក់ដើអាឡឹកស្នេហ៍មកហើយអើយថ្ងៃនេះងាប់ហើយមិនមើលអ្នកលក់ណែមឲ្យលោកឲ្យមុខដូចមេចៅហ្នឹងហេនិយាយដៀលខ្ញុំតែមេចៅមិនគេតុកតុកមាត់ច្រើនពេកព្រមកោចេញសង្ហាពួកខ្ញុំមិនមែនមេចៅណាសើកូនចៅអូយមើលស្អីហ្នឹងអញខត់ចង់ងាប់ញ៉ែអើយថ្ងៃនេះក្រោកពេលហើយលក់ដាច់អត់អានទឹកអើយអូយហូរដូចទឹកចឹងហើយចាអានទឹកអីស្អីគេស្លៀកខោមិនស្លាកនេះកុំហៅអន្តិតមើលហ៎ហៅស្អីឈប់និយាយរលៅអីអូមីនាងហ៎អេអើយអឺណែមមីងណែមអាពៅខ្ញុំទិញអាឡឹកអឺទិញមកគាត់ទិញអាឡឹកមួយមែនអាឡឹកមួយ5000មកគួយស្រួលតចាយលក់អីពូលក់អីអីឃើញពូមករីឡាតើយើងតើម៉ែឲ្យខ្ញុំមួយមកខ្ញុំទិញមួយតែ500ឯងអាយក500ចាជក់ទឹកសរោមកថងមកពូស្ដាងនេះទឹកសរោអាទឹកសរោជក់ជក់មកថងហេអូយពូនេះចុកភ្នែកគេឡើយគេឃើញណែមហ្នឹងហ៎មើលស្ទូចត្រីចឹងណែមឯងពី3គ្រាប់ហ្នឹងមើលជួយថែកតិចមើលទឹកសរោអាអូយរៀវម៉េចពូទឹកសរោពូឯងណែម្នាងអាឡឹកអត់តិចណែចាណែអាឡឹករសជាតិឆ្ងាញ់រសជាតិមានតាពាំងខ្ញុំទិញទឹកសរោឲ្យមីងរសជាតិប៉មទឹកសរោខ្ញុំទិញទឹកសរោឲ្យអូយមីអូយទឹកទឹកម្ដងបានញ៉ាម្ដងបានម្ដងហ្នឹងមួយចាមកពូហើយអត់មានទឹកកអីសុំម្ដងបាន11ពូនេះឈួតបើទិញនេះបីបាក់យូរយូរបីនេះបីអត់ឲ្យលុយហើយនេះបីកុំមិនយកមកអើយចម្លែកម៉េះថ្ងៃនេះតតបានលក់ផងគេដេញចូលហើយ អ្នកភ្លេងឲ្យភ្នែកលេងមួយគ្នាចង់5ឆ្នាំទៅឲ្យភ្នែកយូរយូរបែបក្អៀតតំណងឃ្លានហ្នឹងណាអៀនហ្នឹងនេះអើយផ្លេចផ្លេចជាមិនដឹងថា40ឆ្នាំកន្លងផុតទៅមិនដឹងថាខ្លួននឹងកាន់តែចាស់ឪវាឲ្យដេកម៉ាចាក់គូតវាមិនចូលសោះនេះភ្នែកវាព្រើគូតជុលប៉ុណ្ណឹងមើលវាមិនចង់ឃើញហេជុលឲ្យគូតូចអីតូចម្លេះអូអេចង់ការបានវាចូលនេះអូបបអានេះផ្អើលឡានហើយឯងវាថៃនេះហើយបានពីណាមកមុខដូចឯងម្លេះលូទាំលូទាំអីគូទាំមករឿងភ្នែកខ្ញុំវាព្រើចាក់គូតមិនចូលវាមិនចូលចាក់គូតចូលគូចាក់គូតអញត្រង់ម្លេះណែខ្ញុំមិនដែលបានចាក់គូតឯងពីទេខ្ញុំចាក់អញមកស្ណោអើមកពីឯងនឹងវាអញ្ចឹងមកមកមកកូនអាណាគេដូចឯងមែនកូនហ្នឹងជួលអញឲ្យអញកន្លះលីត្រនេះហើយកូនយើងអាហ្នឹងទៅរៀនយូរអញប្រាប់ហើយថាកុំឲ្យឯងទៅរៀនស៊ីរបស់អត់កូនឯងថៃហ្នឹងកូនកូនបងម៉ែអ៊ុកអ៊ុកកូនកូនថៃហ្នឹងអញផងអាម៉េចមកកូនយើងចុកហ៎អេចុកអេចុកអេស្អីគេដេកកូនដេកដេកអេដេកនេះដាក់កូនម៉ែកូនម៉ែម៉ែនេះឲ្យដៃឲ្យចុកនេះណាហេអាម៉េចចុកឲ្យកត់ឲ្យនេះអេចុកកពុកអេអញចកត់ឲ្យមិនទេឲ្យកាយឲ្យកូនឲ្យកាយឲ្យដេកលើម៉ែអញប្រាប់ហើយអត់តែឲ្យឲ្យស៊ីរើសដេកលើម៉ែឲ្យឲ្យកាយឃើញแล้วនេះម៉ែនេះហើយចុកខាងហើយកូនហើយកូនឯងស៊ីអីទេនេះខ្ញុំស៊ីណែមនេះមើលឲ្យវាភ្លក់មើលវាមិនណែមហ្នឹងមិនចឹងពុទ្ធអើយមិនស្អីគេណែមសុទ្ធតែត្រកៅត្រកៅស្អីគេដងកៅត្រកៅមិនអានេះរបស់ទុកយូរមកអាមុនស៊ីមើលអាមុនស៊ីឥឡូវអូចុកហើយកូនឯងទិញនៅណានៅសាលាទិញនៅសាលាឯងទៅសួរគ្រូអាមិនបាត់ឲ្យកូនស៊ីឯងបែបណាមកកូនមកឯងស៊ីអត់ថាកូនដើមរួចទេម៉ែអ៊ីវម៉ែអ៊ីវមកម៉ែអ៊ីវក៏បានមកម៉ែអ៊ីវ ចង់មិនឡើយចង់មិនហ៎អើចង់មិនឡើយអញយកទៅឲ្យឲ្យឯងវិញឯង មកលឿនណាស់ឯងកូនយើងចុកឯណោះ អេមកអានេះយំល្អមើល ឯងយំដល់ហ្នឹងនិយាយវិញមក អី អូយសើយថ្ងៃមុនបានមួយถัងចុយឡានអស់200,000ជាងលក់មិនដាច់ផងធ្វើឯងចូលណាងាប់ឲ្យទឹកសរោសិតទឹកសុតម៉ែចិត្តតាអើយលៀងអូគ្មានអាណាម័យអីទេចាញ់យើងហ្នឹងណាលោកអើយលោកនេះផ្អែមអួតណែរុយណែណែអួតលក់ដាច់លក់អាចណែមកទឹកនៅតែប៉ុណ្ណឹងកម្លាំងទឹកគ្រូអីហូបតិចលោកគ្រូបាទបាទបាទមកណែលោកគ្រូទិញអីដែរខ្ញុំថាមករត់ទិញអីហូបលោកគ្រូលក់ណែមហ្នឹងអាខ្ញុំលក់អីខ្ញុំកូនខ្ញុំហូអាចវ៉ាវហ្មងខ្ញុំខ្ញុំបរៀនទេបងយ៉ាងឲ្យឈឺពោះហ្នឹងអូអ្នកលក់អីនោះអ្នកលក់អេលោកគ្រូមកមកមកបាទថាមករត់ទិញអូយណែជួយទិញណាលោកកោនិយាយពីផ្អែមហើយយាយឲ្យអាលិតទៅផ្អែមលិតជឿលិតមើលអត់មានគ្របយ៉ាងឯងលិតតិចណែអត់មានគ្របអត់មានក្លិនទេត្រឹមត្រូវទេក្រោយឃើញរួយរោមអែមិនមិនថាអាមិនមិនណែមអាមិនអីអាមិននេះអ្នកលក់នេះណែមនេះទុកយូរហើយមួយសត្វតកៅនេះមកលក់ឲ្យក្មេងក្មេងដឹង ឲ្យតែពីបានយូរហើយលោកគ្រូនេះផ្អែមណាស់លោកអើយលោកនេះខ្ញុំមិនបន្ទោសលោកគ្រូទេប៉ុន្តែគ្រាន់ថាលោកគ្រូជួយមើលផងព្រោះកូនខ្ញុំវាតូចតូចណា តែមិនអញលក់ឲ្យមានអនាម័យតិចទៅណា បងអើយការពិតជាប់ប្រហាត់បរៀនសោះអត់បានមើលទេពេលចេញលេងបាច់សាច់ទៅអ្នកណាទៅទិញអីហើយបងបងអ្នកលក់អ្នកដូរហ្នឹងក៏យើងមើលរបស់យើងដែរបើថាបាច់ទំនងមិនស្រួលហើយយើងទុកទៅណាកុំនេះធ្វើ ហើយនោះមានលក់ទឹកស្រោណា ស្រោហ្នឹងមួយដបលាយបាន30លីត្រ បើចាំអីបាន ជឿពោះ ហែទឹកឯងហើយលក់សល់ទុកអាម៉េចខ្ញុំទុកនោះមិនខាតខ្ញុំងាប់ហ៎ ទុកចិត្តខាតក៏បំផ្លាញជីវិតគេណាអ្នក ហ្នឹង ហើយយើងរួមគ្នាទៅរលរបស់ល្អទៅក្មេងមានអនាគតមានកម្លាំងពលំមកពួនបានរៀនសូត្របកា ចាចឹងចាប់ពីពេលហ្នឹងទៅខ្ញុំដឹងហើយលក់ដូរអីលេខត្រូវអនាម័យឲ្យល្អណា គេកូនយើងដែរទេ ចាំមកខ្ញុំមក កូនយើងយើងប្រយុទ្ធយ៉ា យ៉ាប់យ៉ែង អរគុណបាទ បាទសូម